អបអសាទរឆ្នាំសិក្សាថ្មី2022-2023សាលាបច្ចេកទេសដុនបូស្កូខេត្តកែបគឺជាសាលាអង្គការក្រៅរដ្ឋាភិបាលដែលជួយបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រមសីលធម៌សមត្ថភាពដល់យុវជននិងយុវនារីក្រីក្រដើម្បីឲ្យទទួលបាននូវចំណេះដឹងនិងជំនាញច្បាស់លាស់ដើម្បីជួយខ្លួនឯងគ្រួសារនិងសង្គមជាតិសម្រាប់សិស្សានុសិស្សដែលកំពុងតែសិក្សាថ្នាក់ទី9ដល់ថ្នាក់ទី12រៀនអាជីវកម្មដែលចង់ឲ្យបុត្រធីតារបស់លោកអ្នកសិក្សាទៅលើថ្នាក់ជាន់ខ្ពស់បច្ចេកទេសរយៈពេល2ឆ្នាំឲ្យបានទៀតថាសាលាបច្ចេកទេសដុនបូស្កូខេត្តកែបកំពុងតែជ្រើសសិស្សនិស្សិតចំនួន200នាក់ឲ្យសិក្សាទៅលើជំនាញដូចជាផ្នែកទំនាក់ទំនងសង្គមនិងប្រព័ន្ធសុខស្ងាយចំនួន50នាក់ទៅលើជំនាញថតវីដេអូថតរូបជាមួយនឹងឧបករណ៍សោតទស្សន៍កាត់វីដេអូផលិតភាពយន្តនិងវីដេអូឯកសារកម្មវិធីវិទ្យុកាត់តសំឡេងអ្នកកាសែតនិងសរសេរព័ត៌មានផ្នែកអគ្គិសនីចំនួន50នាក់សិក្សាទៅលើជំនាញជួសជុលនិងដំឡើងបណ្ដាញអគ្គិសនីជួសជុលម៉ាស៊ីនត្រជាក់ជួសជុលម៉ូទ័រអគ្គិសនីនិងគូបណ្ដាញអគ្គិសនីផ្នែកវិទ្យាសាស្ត្រលេខាធិការចំនួន50នាក់សិក្សាទៅលើគណនីកុំព្យូទ័រភាសាអង់គ្លេសប្រតបាលនិងលេខាធិការផ្នែកព័ត៌មានវិទ្យាចំនួន50នាក់សិក្សាទៅលើមូលដ្ឋានគ្រឹះលំហែទំនិងជួសជុលកុំព្យូទ័របច្ចេកវិទ្យាកុំព្យូទ័រនិងបណ្ដាញអ៊ីនធឺណិតបង្កើតគេហទំព័រវេបសាយរចនាក្រាហ្វិកកាត់រូបភាពគ្រប់គ្រងប្រព័ន្ធ Windows Server 2012 O2 ចាប់ផ្ដើមទទួលពាក្យចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅសិស្សានុសិស្សអាចចុះឈ្មោះរៀនតាមរយៈផេកផ្លូវការរបស់សាលាដុនបូស្កូហាត្រា School Camp ដោយគ្រាន់តែចុចលើតំណភ្ជាប់ QR Code និងបំពេញបែបបទមានឈ្មោះភេទថ្ងៃខែឆ្នាំកំណើតកម្រិតវប្បធម៌ជំនាញដែលបងចូលចិត្តនឹងការស្នាក់នៅបន្ទាប់មកចុចលើប៊ូតុង Submit ជាការស្រេច ឬតាមរយៈលេខទូរស័ព្ទ011 276 167និង071 25 55 6 91 087 86 66ឬក៏មកចុះឈ្មោះនៅសាលាដោយផ្ទាល់ដែលមានទីតាំងស្ថិតនៅផ្លូវជាតិលេខ 33A ភូមិថ្មីសង្កាត់ព្រៃធំក្រុងកែបខេត្តកែបសាលាបច្ចេកទេសដុនបូស្កូខេត្តកែបទីធ្លាធំទូលាយបរិស្ថានល្អនិងបណ្ដុះបណ្ដាលប្រកបដោយគុណភាពខ្ពស់ឧស្សាហ៍សទ្ធារីករាយ